បាទជួបគ្នានៅវីដេអូថ្មីទៀតហើយជាវីដេអូដែលយើង PC ជាមួយនឹង case Cuagar Conquer ជាលើកទី2បាទនេះគឺជា PC high end លើកទី2ដែលខ្ញុំរៀបជាមួយនឹង case Cuagar Conquer ហើយសម្រាប់ spec ជាមួយនឹង Kenny ដែរគឺជាមួយនឹង CPU i7 9700K ចំនួនទី9និង VGA RTX 2070Super ហើយរីឯ monitor វិញគឺ PG 27V ដែលមានទំហំ27 inch 2K resolution និង refresh rate រហូតដល់ 165Hz ហើយសម្រាប់ component ផ្សេងៗដូចជា power supply និង cooler liquid វិញគឺប្រើជាមួយនឹង ROG ដូចគ្នាហើយសម្រាប់ mouse keyboard ក៏ ROG ដែរនិយាយទៅមកឈុតនេះសឹងតែ ROG ទាំងអស់ហើយយើងនឹងធ្វើការបៀននៅ PC ដែលប្រើ case Cuagar Conquer នេះជាលើកទី2នេះជាមួយនឹងវីដេអូថ្មីនេះអូខេអញ្ចឹងតាមដានសាច់រឿងនឹងវីដេអូនេះទាំងអស់គ្នាតោះ
ឹក្សាយោបល់ឲ្យតាមតម្រូវការនិងតាមវិជ្ជាជីវៈរបស់ពួកខ្ញុំអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយគ្រប់គ្រងនៅ Master Tech Computer បន្តទៀតដើម្បី